សួស្តីបងប្អូននៅវីដេអូបន្ទាប់នេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបបើកកម្មវិធី Photoshop ការបើកកម្មវិធី Photoshop គឺមាន2ប្រភេទទៅ3ប្រភេទដែលយើងអាចបើកកម្មវិធីបានសំខាន់គឺបងប្អូនមានកម្មវិធីនៅក្នុងកុំព្យូទ័របើសិនជាបងប្អូនអត់ទាន់មានកម្មវិធីកុំព្យូទ័របងប្អូនអាចតាក់ទងខ្ញុំបានដើម្បីយកកម្មវិធីឬក៏បងប្អូនអាច download តាមរយៈអ៊ីនធឺណិតនៅក្នុងការរៀននេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាអំពីកម្មវិធី Photoshop CS5 អញ្ចឹងខ្ញុំវាយពាក្យថា Photoshop ហើយខ្ញុំ space ដាក់ពាក្យថា CS5 អញ្ចឹងវានឹងបង្ហាញតែកម្មវិធី Photoshop CS5 មកទេហើយបងប្អូនយកម៉ៅមកដាក់នៅលើកម្មវិធី Photoshop ហើយ click មួយនៅលើវាឥឡូវនេះកម្មវិធី Photoshop បានចេញមកហើយតើរបៀបទី2យើងគួរបើកដោយរបៀបណាខ្ញុំបិទសិនបងប្អូនចូលដូចគ្នាហើយបងប្អូនវាយពាក្យថា run បន្ទាប់មកបងប្អូន click លើ run command ហើយនៅក្នុង run បងប្អូនវាយពាក្យថា Photoshop ហើយចុច OK ពេលនោះកម្មវិធីក៏ចេញដូចជាពេលដែលយើង click នៅលើ icon របស់កម្មវិធីដែររបៀបមួយទៀតបងប្អូនត្រូវតែដឹងអំពី location របស់កម្មវិធីទីតាំងរបស់វានៅកន្លែងណាដើម្បីចូលទៅបើកកម្មវិធីបានបងប្អូនគ្រាន់តែចូលទៅក្នុង My Computer ហើយ select នៅយក local disk C ដែលហៅថាជា drive C បើសិនជាកម្មវិធីរបស់យើងជាកម្មវិធី32 bit បងប្អូន click លើ program file x86 ហើយយកពាក្យថា Adobe ហើយរកមើល folder មួយឈ្មោះថា Adobe Photoshop CS5 ហើយបងប្អូន scroll down រកមើល icon មួយឈ្មោះថា Photoshop បងប្អូនអាច click ទៅលើបានឥឡូវកម្មវិធីក៏ចេញដូចគ្នាសូមបញ្ជាក់ថាទីតាំងរបស់កម្មវិធីគឺវាស្ថិតនៅក្នុងកន្លែងដែលវា install ចូលហើយឈ្មោះវាមានទំនាក់ទំនងជាមួយនឹងការបើកពីរប្រភេទលើកមុនគឺរបៀបទី1និងរបៀបទី2ប៉ុន្តែរបៀបសំខាន់គឺរបៀបទី2សួរថាហេតុអ្វីទើបបងប្អូន click នៅលើពាក្យថា start menu ហើយយកពាក្យថា run ហើយបងប្អូនវាយពាក្យថា Photoshop ទើបវាអាចដំណើរការបានមានន័យថា run វាគឺជា command មួយដែលនៅពេលដែលបងប្អូនវាយពាក្យថា Photoshop គឺវានឹងទៅរកកម្មវិធីណាដែលមានឈ្មោះ Photoshop នេះគឺជាចំណុចសំខាន់នៅក្នុងការបើកកម្មវិធីដែលមាន3ប្រភេទនៅវីដេអូបន្ទាប់ខ្ញុំនឹងបង្រៀនបងប្អូនទាំងអស់គ្នាឲ្យយល់អំពីផ្ទាំងខាងក្នុងនៃកម្មវិធី Photoshop